ប្រជាពលរដ្ឋបានគុណលោកចៅសង្កាត់ព្រែកថ្មីបាទចៅសង្កាត់ព្រែកថ្មីលក់ដីបន្លាយឲ្យក្រុមហ៊ុនវឌ្ឍនៈបាទអញ្ចឹងរឿងនេះទៅជាយ៉ាងណាគឺយើងមិនទាន់ដឹងច្បាស់ដែរទេប៉ុន្តែប្រជាពលរដ្ឋគាត់បានរាយការណ៍ប្រាប់មកទូទាត់ TNM ថាលោកលាវវ៉ាន់ថេងចៅសង្កាត់ព្រែកថ្មីបានលក់ប្រឡាយនៅអ្នកតាវៀងឲ្យទៅក្រុមហ៊ុនវឌ្ឍនៈបាទហើយមិនធម្មតាប្រឡាយធម្មតាប្រជាពលរដ្ឋគេទុករំដោះទឹកឬក៏ឲ្យទឹកហូរចេញហូរចូលដើម្បីឲ្យទឹកពីទន្លេហូរចូលបឹងហូរពីបឹងចូលមកទន្លេដើម្បីឲ្យប្រជាពលរដ្ឋប្រើប្រាស់ទឹកហ្នឹងបង្កកានផលប៉ុន្តែឥឡូវនេះលោកចៅសង្កាត់ក៏លក់ឲ្យក្រុមហ៊ុនវឌ្ឍនៈហើយហើយក្រុមហ៊ុនវឌ្ឍនៈចាក់លុបអស់ទៀតគុកស្ញាញ់បាទអញ្ចឹងប្រជាពលរដ្ឋអត់ទឹកប្រើហើយដល់ពេលអត់ទឹកប្រើអ្នកម្បាក់ម្បាក់ប្រជាជនប៉ុន្តែលោកចៅសង្កាត់នោះយកលុយសួរបាទបន្លាយនោះគេថាទៅតឹងប្រហែលជាខ្ទង់8ម៉ែត្របដៅជា1គីឡូគាត់លក់យកលុយខ្ទេចប្រជាពលរដ្ឋគាត់រិះគន់ចេះគាត់ថាបើសិនជាលោកចៅសង្កាត់លក់ហ្នឹងបើសិនយកលុយតិចឡានបាត់ឡានថែម20បាត់ឡានថែម20ឡានបាទនឹងរឿងលក់បន្លាយនេះលោកលឺវ៉ាន់ថេងចៅសង្កាត់វ័យក្មេងបាទសូមកោតសរសើរដែលលោកបានដឹងហើយលឺហើយលោកហ៊ានយើងទូទូធានអមមិនថាលោកលក់ទេនេះប្រជាជននិយាយទេប្រជាជនថាលោកលក់បន្លាយហ្នឹងប៉ុន្តែលោកដឹងតើលោកដឹងថាក្រុមហ៊ុនវឌ្ឍនៈកំពុងតែលក់បន្លាយចុះរឿងអីអាញាធរក្នុងនាមលោកជាចៅសង្កាត់លោកមិនព្រមទៅទប់ស្កាត់បែរជាលោកឆ្លើយថាលោកដឹងដែរហើយដោយសារប្រជាពលរដ្ឋលក់បឹងខាងក្រោយហ្នឹងហើយដល់ពេលអញ្ចឹងបន្លាយហ្នឹងក្រុមហ៊ុនគេទិញបឹងហ្នឹងហើយទៅបន្លាយហ្នឹងក្រុមហ៊ុនបានហ្នឹងក្រុមហ៊ុនក៏លក់ទៅប៉ុន្តែក្រុមហ៊ុនថាបានសន្យាសន្យាថាថ្ងៃក្រោយនឹងដាក់ប្រព័ន្ធលូឬក៏ដាក់អីឡើងវិញបាទវាអត់ត្រូវទេបន្លាយវាជាពលរដ្ឋប្រើប្រាស់បាទព្រោះបន្លាយនេះវាហូរពីទន្លេទៅអាចហូរពីបឹងមកហើយអាចចរន្តត្រីហូរទៅហូរមកប្រជាជនអាចរកបាននៅទីនោះបាទហើយទឹកប្រជាពលរដ្ឋអាចយកទឹកទៅធ្វើស្រែចម្ការរបស់គាត់នៅខាងក្រោយបាទនៅជិតជិតផ្ទៃបឹងហ្នឹងដូច្នេះឥឡូវក្រុមហ៊ុនវឌ្ឍនៈលុបលុបបាទលុបបាត់អស់ចាំសួរថាយ៉ាងម៉េចហើយអាជ្ញាធរខេត្តអាជ្ញាធរសង្កាត់ហ្នឹងតើលោកដឹងហើយលោកលឺហើយមិនបានលោកអត់មានវិធានការទប់ស្កាត់អញ្ចឹងហើយបាទប្រជាពលរដ្ឋថាលោកលក់បន្លាយហ្នឹងឲ្យក្រុមហ៊ុនបាទលោកធ្វើជាស្ងាត់ជ្រាបធ្វើមិនដឹងអញ្ចឹងនេះប្រជាពលរដ្ឋគាត់រិះគន់ទេប៉ុន្តែទូទូធានអឹមមិនអស់ចិត្តទូទូធានអឹមបានខលទូរស័ព្ទទៅកាន់លោកលឺវ៉ាន់ថេងក្នុងនាមគាត់ជាចៅសង្កាត់ដើម្បីចង់ដឹងថាតើបាទបងអោថាទូទូធានអឹមផ្សាយតែខាងប្រជាជនចិត្តតែនិយាយរិះគន់ឥឡូវសូមអូប៉េរ៉ាទ័រជួយចាក់សំឡេងលោកចៅសង្កាត់ឲ្យប្រជាពលរដ្ឋស្ដាប់ក៏ដូចជាលោកអាបាខាន់ច្បាប់អំពើស្ដាប់ផងបាទហ្ឡូហ្ឡូមានសួរបងអង្គថេងបាទបាទខ្ញុំសេតាបងនៅ TNM បាទចេះបងខ្ញុំចង់សួរបងមួយខ្ញុំមានចម្ងល់ចេះអាបន្លាយមួយនៅព្រែកអ្នកតាវៀងហ៎បងបាទហ្នឹងហើយបន្លាយហ្នឹងខាងក្រុមហ៊ុនវឌ្ឍនៈជាអ្នករំលោភយកឬក៏ខាងកម្ពុជាជនគាត់លក់ឲ្យខាងក្រុមហ៊ុនបងបន្លាយជីកមួយហ្នឹងនៅអ្នកតាវៀងហ្នឹងណាប្រហែលជា1គីឡូហ្នឹងបន្លាយហ្នឹងបន្លាយប៉ុនបាច់ជីកបន្លាយសម្ដេចអើហ្នឹងឯងហ្នឹងហើយបន្លាយសម្ដេចអើខ្ញុំស្ដារហើយតែមានណាមលោកបងស្ដារហើយណែអើចុះអាបន្លាយនេះអាបន្លាយនេះតាវៀងបងមិនដែរបងឮថាខាងក្រុមហ៊ុនវឌ្ឍនៈគេពាត់យកមកចាក់ដីយកមកបងអឺដីហ្នឹងគឺប្រជាពលរដ្ឋលក់ដីស្រែប្រាំងហ្នឹងឲ្យគាត់ឲ្យគាត់ជុំវិញបន្លាយទាំងអស់បាទបងបាទជុំវិញព្រែកដល់គាត់អភិវឌ្ឍទៅគាត់ត្រូវលុបព្រែកហ្នឹងអញ្ចឹងអាព្រែកហ្នឹងឧទាហរណ៍ដីក្រុមហ៊ុនតំណាអញ្ចឹងគាត់លុបត្រឹមហ្នឹងអញ្ចឹងដើម្បីតែគាត់សន្យាមួយគឺគាត់នឹងកាយស្ដារមុខព្រែកនេះត្រឡប់ទៅវិញតែមិនមែនដើមទេបាទព្រោះព្រែកនេះវាដាស់ហូរពីដើមវាចាក់ទៅបឹងខាងក្រោយហ្នឹងតែប្រជាពលរដ្ឋជាអ្នកលក់ដីបឹងខាងក្រោយហ្នឹងឲ្យគាត់អស់ហើយអូខេហើយអញ្ចឹងព្រែកហ្នឹងកន្លងមកវាហូរពីទន្លេយើងទៅដែរអត់ទេបងបាទពីដើមតែឥឡូវនៅតែហូរអញ្ចឹងព្រែកហ្នឹងនៅរាល់ថ្ងៃអញ្ចឹងតែគ្រាន់តែថាដីបឹងខាងក្រោយមកចំនួនធំបាទមានន័យថាមកចំនួនធំហ្នឹងគឺប្រជាពលរដ្ឋលក់ដីបឹងហ្នឹងឲ្យទៅដីស្រែប្រាំងអស់ទាំងហ្នឹងគឺឲ្យទៅក្រុមហ៊ុនវឌ្ឍនៈអស់ហើយបាទបាទដូច្នេះទេក្រុមហ៊ុនវឌ្ឍនៈគាត់អភិវឌ្ឍតារាងគោលគាត់បានសិត
អភិវឌ្ឍពីរាជរដ្ឋាភិបាលហ្នឹងទៅអញ្ចឹងទេគាត់បានលុបអភិវឌ្ឍនៅខាងក្នុងទៅតែដល់ឡាយផេកហ្នឹងឧទាហរណ៍ថាដីគាត់ទិញមកដល់ព្រំណាគឺគាត់លុបត្រឹមព្រំហ្នឹងតែគាត់សន្យាមួយអាជ្ញាធរមួយថាគាត់នឹងស្ដារព្រោះគាត់ក៏ត្រូវការប្រើផេកហ្នឹងដែរបាទយល់បងប្អូនធំហុំអភិវឌ្ឍគាត់រាប់លានដុល្លាររាប់រយលានដុល្លារនៅក្នុងបើគាត់អោមុខទឹកដោះអត់បានក៏វាមិនបាច់មិនកើតដែរមិនអញ្ចឹងបាទបងហ្នឹងហើយអញ្ចឹងប្រែកនេះវានៅត្រង់ត្រាយដើមទាំងអស់វានៅតែហូរទឹកចេញចូលអញ្ចឹងធម្មតាអញ្ចឹងតែគ្រាន់តែហូរបានតែត្រឹមដីក្រុមហ៊ុនទៅឡើយចម្លើយវាខុសគ្នាអញ្ចឹងគេថាខាងសង្កាត់យើងអ្នកលក់ប្រែកនឹងឲ្យទៅក្រុមហ៊ុនវឌ្ឍនៈហ្នឹងអញ្ចឹងសង្កាត់អាជ្ញាធរភូមិសង្កាត់ណាទៅហ៊ានលក់ដីសាធារណៈបោះរត់ឲ្យទៅឯកជននឹងអញ្ចឹងមកសួរបងឲ្យហើយគាត់គឺគាត់អ្នកលក់ទាំងអស់គាត់លក់បាំងរបស់គាត់ហ្នឹងអញ្ចឹងមិនចឹងគាត់លក់បាំងរបស់គាត់ឲ្យបជាអាជ្ញាធរណាទៅហ៊ានលក់ប្រែកលក់បាំងនឹងអញ្ចឹងបងសួរបងខ្ញុំស្គាល់តែសុំបំភ្លឺចេះប្រជាពលរដ្ឋឧទាហរណ៍ប្លង់ដីគាត់ទល់បាំងគាត់មិនដែរយកត្រឹមមាត់បាំងទេគឺគាត់យកកដាលបាំងឯងបាទត្រូវហើយគាត់ចែកវាស្មើបងគឺជាទូទៅអញ្ចឹងហ្មងចែកចុះបាទគាត់ទល់ទលេវិញយកកប់ចង់ធ្លាយដល់វត្តព្រៃសំងហ្នឹងអរគុណបងនឹងចាំខ្ញុំមានចង្អល់ចង់សួរបងឥឡូវមានសួរបងអង្គថេងបាទបាទខ្ញុំសិក្សាបងនៅ TNM បាទចេះបងខ្ញុំចង់សួរបងមួយខ្ញុំមានចង្អល់ចេះអាបលាយមួយនៅព្រែកអ្នកតាវាំងហ៎បងបាទហ្នឹងហើយបលាយហ្នឹងខាងបាទបងប្អូនក៏ដូចជាថ្នាក់ដឹកនាំបានជ្រាបប្រសាសន៍របស់លោកលីវ៉ាថេងជាចៅសង្កាត់ហើយបាទសួរថាលោកដឹងហើយឬហើយបាទព្រោះថាបឹងព្រែកបលាយភ្នំទន្លេរ៉ែលើដីក្រោមដីសិតតែជាសម្បត្តិរបស់រដ្ឋទាំងអស់របស់សាធារណៈរបស់រដ្ឋចុះរឿងអីលោកដឹងថាក្រុមហ៊ុនវឌ្ឍនៈចាក់រំលោភដាក់ដីយកហើយហើយថាប្រជាជនលក់ទៀតចុះលោកអត់មានវិធានការទប់ស្កាត់ទេយ៉ាងម៉េចហើយលោកបកស្រាយថាថ្ងៃក្រោយបើសិនជាយ៉ាងម៉េចមួយក្រុមហ៊ុនគេនឹងកាយវាតាលោកគេមិនដែរកាយវិញទេគប់ឆ្កល់នេះបើថាលោកដោះសារហ្នឹងថាលោកដោះសារទៅហើយជុំវិញករណីនេះខ្ញុំចង់សួរលោកកតំតិចលោកកតំអាចមានយោបល់អីចូលរួមបន្តិចទេបាទបាទខ្ញុំចាប់អារម្មណ៍ទៅលើឈ្មោះបលាយហ្នឹងដំបូងគឺបលាយតាវាំងបាទបលាយអ្នកតាវាំងអ្នកតាវាំងអញ្ចឹងបានន័យថាបលាយហ្នឹងអាចជាកន្លែងសក្ការៈរបស់ប្រជាពលរដ្ឋក្នុងនៅតំបន់នោះផងដែរបើពោះពាក្យថាអ្នកតាគឺប្រជាពលរដ្ឋតែងតែមានជំនឿជំនឿបាទគោរពឲ្យតម្លៃហើយអញ្ចឹងទេគេបានទៅរំលោភបលាយមួយនេះគឺមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋនៅតំបន់នោះទេក៏ប៉ុន្តែរំលោភសំបីតែសិទ្ធិរស់នៅរបស់អ្នកតាទៅទៀតអញ្ចឹងហើយលោកជាតាបាទបាទអញ្ចឹងបានន័យថាកំពុងពៀនទៅលើអ្នកផងដែរអញ្ចឹងបលាយអ្នកតាវាំងនេះគឺជាកម្មសិទ្ធិសាធារណៈរបស់រដ្ឋបាទដែលគ្មាននីតិបុគ្គលណាមួយមានសិទ្ធិកាន់កាប់ទេដូច្នេះប្រជាពលរដ្ឋលោកគ្មានសិទ្ធិអីទៅចាត់ចែងឬក៏យកចំណាក់ឬក៏ដោះដូរលក់ដូរទៅឲ្យក្រុមហ៊ុនឯកជនទេបាទអញ្ចឹងបលាយមួយនេះវាអាចផ្ដល់នូវប្រព័ន្ធស្រោចស្រពបានច្រើនទៅដល់វិស័យកសិកម្មនឹងការដាំដុះបន្លែគ្រប់ប្រភេទដែលប្រជាពលរដ្ឋនៅទីនោះប្រកបមុខរបរប្រចាំថ្ងៃបាទអញ្ចឹងនៅពេលដែលក្រុមហ៊ុនលុបបន្លែនឹងទៅគឺផ្ដាច់ចរន្តហូរឆ្លងកាត់បាទដែលជាហេតុធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធស្រោចស្រពបាទបាទអញ្ចឹងហូរត្រឹមតែដីរបស់ក្រុមហ៊ុនពពោះក្រុមហ៊ុនថាដីគាត់ថាគាត់របស់គាត់ប៉ុណ្ណាតែប៉ុណ្ណាគឺគាត់ចាក់ដីលុបត្រឹមប៉ុណ្ណឹងបាទអញ្ចឹងវាជារឿងមួយដែលគួរអស់សំណោចបាទបើយើងនិយាយអំពីប្រព័ន្ធជលសាស្ត្រលោកប្រព័ន្ធជលសាស្ត្រវាតកតទៅនឹងចរន្តលំហូរទឹកបាទបាទពីដើមចំណុចណាហើយទៅដល់ចំណុចណាហើយវាបំរើទៅដល់វិស័យច្រើនណាបាទបាទមិនត្រឹមតែកសិកម្មទេជលផលផងដែរបាទវាមានបលាយហ្នឹងវាអាចមានត្រីគេថាមានទឹកមានត្រីដែលអាចធ្វើឲ្យប្រជាពលរដ្ឋទទួលបាននៅប្រូតេអ៊ីនណាអាហារដែលបានពីត្រីហ្នឹងទៅដោះស្រាយនៅក្នុងជីវភាពរស់នៅរបស់គាត់ហើយទៀតវាត្រឹមតែផ្ដល់នៅប្រព័ន្ធស្រោចស្រពទៅដល់វិស័យកសិកម្មឬក៏ផលដំណាំប៉ុណ្ណោះទេប៉ុន្តែវាអាចរំដោះទឹកចំនួនផងដែរបាទករណីដែលតកតូនការលុបបឹងបួលុបបលាយលុបស្រះ
lúc ô để thua lang đòi crom hôn sổng năng rồi có crom hôn thua tiện là về những chị đáo núng việc bắt po thôn thôn khở và tự do ở bài nhà chuẩn lịch và những bài nhà chuẩn lịch này thì crom phun pin có đòi sao mua là hết mua chuẩn nách này cả lục băng lục bua lục sa lục lái nữa đây và chẳng hạn bạn dân khơi thà sập ngay đi thì đi phun pin để về đại biên pleang mà đòn vì mình tâm tè đòi xa tại ca cọ sẽ sầm ram nên tam bọc pon lưu tê cứ vì đòi xa ca lục băng buôn nâng hơi mà chẳng hạn phải chia bỏ rót hạ đôi chiếu nơ lơ cũng nơ lửa mũ lưu lưu cũng nơ tức nôm luôn ấy nhé luôn một điều nó về đại lệch máu cứ điểm mũ hay nó tức nôm nó cứ về nơ ly lắm chúng mua dương nữa chẳng dương ru nơ lơ cũng nơ lửa mũ tại hơi chẳng thế à chúng mình đi cứ về vẽ quan thôn thờ hai mũi tiệt an nhà thơ nơ nơ chạy sát đáy an nhà thơ một tháng bà trời tệ đăng rước ấy để tham mình đăng trong hôn môi để miên lôi rồi hốt đào rob liên rồi la tới vì dục nơi không ti tăng rồi bọc luôn hơi dương mình đăng vì chỉ rước môi để vì mình ai chơi rồi tệ dương một chút chẳng hơi dương xua thật ta miên cả khúc khít như rằng đừng mà đánh khóa rồi viết anh nhà thơ một lượt than chỉ môi nâng trong hôn ai cứ chốn chặt đây lục và lai nâng hay trong thư chỉ rung vị yếu rồi có sang son xem xem này và vị trí cao rồi lúc mũi để thôn thôn à từ lớn đây xa thiên nặng rồi bỏ rót và hơi để ai bằng hai vị phía bên trọ cái đây mũi ai chia ông pơ bụ của lũi rồi mũi giang nát thiên âm mình toàn hiên son là thái để và bàn tay dương là nông niêm chỉ nẹp vào đó bỏ đồng biến dương ai từ tam bỏ phúc để dương từ thu bán pi bị chia bỏ rót chạy sang đây nữa thì được và đại quát sổng kết khơi miên ca đồng lô bồng tiên đòi ca chạy đây lửa bằng ngân hãy quát bàn phá phô miên nói thiên ẩm bản chất thiên ẩm thân lông niêm chia cần chọn chốt dương tư yêu phô miên đàm bay ở bàn tầng chú bác hơi ở trường điểm chuôn bởi mật bản ở khuôn lô cả tấm dương chứng ngon đập bản này thế cao lục trai giả cát còn như thà phải lái đá hô đá ba hô mấy bà ta hô tập đi tử lễ đo thẳng đây không hốt ổn ổn bàn hô đó bằng ngã vốn lục bài năng chăng là lấy Giêsu ở khay cho cầm hôn cái ai lục bàn chăng à cho là lấy bị chia chun còn đây chuyện nó còn ai lục vô bàn này ở để chặt bị chia chun lục để khoát này lục cầm chưa hao bị chia chun vậy thang sụp bay đập bụng quạt trong chặt đây châu và lại đừng tích đập bay ở song câu ru môi nặng nơi chiếm chặt đó có tờ hú liếp có đánh liếp này bà cho rương ấy đại cầm hôn chặt và phát ăn lục ở tờ hàm còn ní kỳ sinh hoạt đó nó nghe lục mấy bạn thấy sinh hoạt sinh nghiệp này thấy xua ta không muốn chạm bán ta ngày khỏi chỉ chun ai chạm dục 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 và lại đến đây à và cứ lấy lúa ba mươi hai phải cứ phải lại đi hô đã phải đi hô mà đo thẩm tay không muốn và chạm bán thì phải lại đi vợ mình chỉ đòn tới tê vì mình đã hai tập đi tới lễ tới tê bà bị băng máu bị ở hơi và chẳng ở phải chỉ chun là tí nước còn chọn chạm được không muốn đái chạm vô đây mà mình vẫn không muốn cái chạm đấy phải chỉ chun là nâng chỉ bị chạm tự chạm đấy chạm vô bán bất tài mua lại chạm bán để sang lục trai sạc mà nó bị chạm hay lục thơ sạc khiêm thường đăng thường lư chấm chưa hao thà lục nát thì mình sẽ lụa luôn bất tài lục mình sẽ bật nét bật chỉ bỏ thường đăng thường lư để bay từ tua phải giáo và chia phần hót có khuyên sức ấy từ lục lại đấy và lục đó xa nhầm chưa hao lục đó xa thà lục ọt lụa tê lục nát mình sẽ lụa bất tài lục có mình sẽ bật nét bật chỉ bỏ bay từ tua liếp cả ra nó thì chưa để nát còn chưa đây số bảy chia chun qua còn vậy thà lục lại họ còn lâu lắm bởi do lôi tinh lán bàn thèm thấy